យើបែកទៅ3ថ្ងៃសោះសិតតែ post story មកឲ្យអញចូលផ្ទះជិះឡានកាត់ទេឥឡូវអញឈប់ជិះឡានអញជិះកង់ទៅលេងគីងោអញយកគីងោមកផ្ទះមិនវិញដែរហងអងចាំមើលបងប្អូនវាហ៊ាន add story វាហ៊ានផុសឌៀមតាមឲ្យខ្ញុំសិតតែអង្គរៈវានឹងការពីហងឥឡូវអញសាប់កង់ទៅរកគីងោមើលមិនវិញព្រោះម៉ែកូនគេឈាមកូនគេគេត្រូវតែអញ្ចឹងហើយមិនអញ្ចឹងឃើញគេពុះពីរបៀបម៉េចមិនដូចហងចង់បិទទ្វារលបងក៏ចង់ចង់បើកក៏បើកដូចអញនឹងឆ្កែចង់ចូលស្មន់ណាក៏វាមកឲ្យចូលឥឡូវអញជិះកង់ទៅរកគីងោមើលមិនវិញដែរបងប្អូនសំមុខវាហ៎ មើលអតចរិតនិងសំដីសំដៅវានិយាយទៅវាអន់សាហាវតែម្ដងនឹងចរិតវាថោកទៀតអញ្ចឹងបានគេងោវាមិនដែរតាមបងសួរ fan អញទាំងអស់មកពិភពលោកអងដាសួរ7 8ពិភពលោកនេះអងដាសួរសួរថាអាណាមុខដូចម៉ែគេងោជាងបើពីណាមុខដូចខមមិនអានឹងច្រើនអានឹងហើយម៉ែឥឡូវអញមកដល់ផ្ទះហើយជាមួយធ្វើអីមកអញចុះអញក្តៅណាស់គេងោក្តៅណាស់អាមួយកុំកុំសួរកាពីតែនណាបងអូនប្រូកុំសួរថាទៅណាសម្រុកចូលឲ្យម្នេះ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 ឃើញគាត់តែឃើញអោបកបាត់ហ្នឹងឃើញដូចតកែអោបកម៉ែវាអញ្ចឹងឃើញតកែវាដែលកាត់រកចិញ្ចក់ឯតកែពុកតកែអញប្រាប់អញចូលទៅរកមើលម៉ែវាតិចវាល្មិចក៏អញផអេត story សម្បើមឯងមានសម្បើមដៃខ្ញុំក្តៅដូចគេអត់ចេះតប story story អីទេតែមកហ្នឹងអញសួររកម៉ែវាវាល្មិចបានតែផុស story អញ្ចឹងអត់ហ៊ានណាហ៊ានអើតក្បាលណារត់ទៅពួននេះលើលួចអើតខ្ញុំមើលតាមកាមេរ៉ាវិញហងអញខ្លាំងចុះមកសួរនាំមួយអញតិចមកហើយមិនរត់ទៅពួនអញពេលឃើញខ្ញុំរត់ពួនហើយមិនដែលឃើញអញ្ចឹងយីមីនេះអាខ្លួនឯងម្ដាយមិនចំម្ដាយមកធ្វើឯណាយីសបំបែកបំបាក់មនុស្សចេតនារឿងម៉ែកូនគេហងឯងត្រៀមតែខ្លួនតែភ្នែកជូតក្បាលជង្គង់ទៅមីគ្នាងមួយជីវិតរបស់មីឡាំយ៉ងមិនដែលខ្លាចអីទេនិយាយមែនណាតែរៀងសបឹងស្រាតិចតិចទៅចាប់កូនអង្គយកទៅដាក់កង់ជីយកទៅផ្ទះទៀតឲ្យប្រាប់មើលកូនបើកូនកូនស្ងៀមស្ងៀមពាក់វ៉ែនតាប្រច្រាស់ទេកូនឃើញទេយកវ៉ែនតាមកមកគេលេងគេរាំជាមួយម៉ែគេឃើញទេហងចំណែណែមិនហងអញទុកសោកពីនេះជាងបដាចាទៀតឯហងមិនដែរមិនហងមិនផុសទៀត story ទៀតចង់មិនអញយកគេងោទៅផ្ទះ3ថ្ងៃមិនបើកទ្វារហងចូលក៏ហងមិនដឹងធ្វើអីដែរពួកគេងោនេះតាមតែអញទេហងដើរមើល comment ហងដើរជ្រែមើល comment ទាំងអស់ទាំង account TikTok ទាំង Facebook ហងដើរមើលទៅសួរថាអ្នកណាថាមុខដូចពីណាអញ្ចឹងពីណាគេមុខដូចអាហ្នឹងចង់និយាយថាគឺអាហ្នឹងម្ដាយហើយព្រោះឥឡូវគេយកមតិគេយកមតិ comment ត្រូវឯងបងប្អូនអញ្ចឹងត្រូវឯងខ្ញុំនិយាយហ្នឹងត្រូវឯងឥឡូវជួយ comment ម្នាក់មួយមកម្ដាយណាមើលឃើញវាទៅអង្គុយធ្វើមិនដឹងនោះពួននោះវែកសក់ខ្លាចខ្ញុំទៅខ្ញុំបចោថាថ្ងៃមិនសិតតែផុសឌៀមតាមស្អីអង្គរៈស្អីបិទទ្វារមកអញចូលផ្ទះល្មិចសិតតែឡានជីកាត់អីហងឯងស្អីចង់បធូកងឡានអញយីមីនេះចរឹកអន់ដូចសត្វធាតចឹងហងគាត់តែមនុស្សចេតនាជួបជាមួយនឹងក្មេងថាអញទោសស្អីសូម្បីតែសក់ក្បាលអញក៏អញបូជាកូនអញដែរអញប្រាប់ឃើញទេហ្នឹងអញប្រាប់អញលោកសាវកក់សក់អញពាក់សក់អញប្រាប់បញ្ជាក់ហើយព្រោះអញទៅការដូរម៉ូដអញបញ្ជាក់តែសាប៊ូកក់សក់គេដោះល្អមែនរបស់យ៉ាយ៉ាដោះសក់សាហាវបងប្អូនដោយសារខ្ញុំមនុស្សចិត្តលេង style តែសក់របស់ខ្ញុំនេះគឺធម្មជាតិហ្នឹងមួយក្បាល6 700ឲ្យកូនខ្ញុំចាពាក់លេងអញ្ចឹងទៅស្អាតពួកគេងោគេអត់មានសក់អញ្ចឹងយើងចេះផ្លាស់ប្ដូរអារម្មណ៍ពីក្មេងសក់រួញរហូតដល់ជាសក់សក់វែងអង្គាដីឡើងធ្វើចកេះឃើញហ៎តែមួយថ្ងៃជួបអញសោះឃើញសក់ក្មេងឡើងវែងហើយនៅជាមួយហងអត់មានរីកចម្រើនឃើញតែសក់រួញពីកញ្ញាញ់ពីគល់ឡើងដល់ចុងពីចុងឡើងដល់ចុងជើងអង្គិតមើលសក់កូនងឆ្ងល់មូលហេតុថាកូនហងហេតុនេះបងសក់រួញដោយសារគ្នាពិបាកចិត្តវាក្តៅខួរក្បាលដល់ក្តៅទៅវាមិនរួញបងប្អូនដល់គ្នាសប្បាយចិត្តទៅសក់វាត្រង់ខ្លួនឯងឃើញគាត់នៅសប្បាយចិត្តចិត្តអញមួយម៉ោងឃើញសក់វាគេងោហ៎វាឡើងដល់ដីយើងឃើញទេឃើញសក់ឯវាឡើងដល់ដីនេះដោយសារអីចាឥទ្ធិពលរបស់ខ្ញុំ fan fan ខ្ញុំខឹងណាខ្ញុំខ្ញុំអត់ចង់ដៀមដាមមួយវាខ្ញុំខ្លាំងខ្ញុំជិះកង់ទៅហ្មងខ្ញុំកង់ក៏ខ្ញុំជិះទៅដែរព្រោះមហិច្ឆតាខ្ញុំធម្មតាមនុស្សកំពុងមានមនុស្សចេតនាមួយក្មេងស្រឡាញ់ឈាមរត់រត់ឈាមផងមែនទេមែនទេហើយមើលគេងោទាញតែកូនកបត់មកយប់ឡើងដេញចាក់ហងដូចតុកតាជាគីលើហ្នឹងហងត្រៀមដេលន់លើសាកមើលអញបជាចាក់ចាក់កូននេះបានទេហឺចាក់ចាក់ចាក់រហូតលើហ្នឹងទៅប្រយ័ត្នរកពេទ្យដេមិនតាន់រកថ្នាំសះសះមិនឃើញអញប្រាប់ហងឯងកុំល្មមល្មមល្មមជាមួយអញតិចហ្នឹងមិនដែរនេះអារឿងប្តីរបស់ហងឯងគ្រួសាររបស់ហងទុកម្ដុំតែរឿងគេងោត្រូវតែយកមកឲ្យអញជាបន្ទាន់ណាជារៀងរាល់ថ្ងៃដល់ម៉ោងអញត្រូវថើបអញត្រូវស្រឡាញ់ត្រូវអោបនោះត្រូវយកមកឲ្យអញអញលែងទៅឯងព្រោះអញទៅទីហងអញស្អប់អង្គរៈហងឯងអ្នកដែលមានបញ្ហាស្បែកខ្មៅចូលមកណាកុំបារម្ភទៀតអូនឯងកង្វល់លេជាមួយនឹងការប្រើលេប្រើផលិតផលអត់សឲ្យចង់សឈ្នះគេទៅអត់ចង់សខ្លាំងលក្ខណៈថាលក្ខណៈថាអត់បោកបញ្ឆោតណាអញ្ចឹងសម្រាប់ឈុត60នេះបងប្អូនណាក៏បានស្គាល់ដែរសម្រាប់អតិថិជនរបស់ខ្ញុំមិនថាចាស់មិនថាមិនថាថ្មីទេអញ្ចឹងជាមួយឈុត60នេះគឺពិសេសខ្លាំងមែនទែនសម្រាប់អូនអូនដែលថាស្បែកគាត់ក្រាស់ស្បែកក្រិនប្រើលេមិនសដោយចង់រលាយស្បែកខ្មៅបែបធម្មជាតិហើយអត់ចេះខ្មៅមកវិញសម្រាប់ឈុតនេះខ្ញុំផ្ដាំឲ្យផ្ដាំទៀតកុំប្រើណាដែលចង់ស្បែកសហើយកុំប្រើអ្នកដែលមានបញ្ហាស្បែកខ្មៅប្រយ័ត្នដូរពីខ្លួនឯងពីស្បែកខ្មៅពីមនុស្សខ្មៅគេមើលមិនយល់រហូតទៅខ្លាយទៅជារាជនីប្រសព្រោះឈុតនេះគឺសអាក្រក់ខ្លាំងមែនទែនសហៅខូខើបំផុតបងប្អូនដោយសារឈុត60នេះគឺមានក្លូតា5ថ្ងៃរំលាយស្បែកខ្មៅជាមួយនឹង collagen ឆុងញ៉ាំ3ថ្ងៃនេះសសា សាហាវតែម្ដងណាសម្រាប់បងបងស្ត្រីកូនខ្ចីក៏អាចប្រើបានព្រោះឈុតនេះអតិថិជនរបស់ខ្ញុំបានប្រើបងបងដឹងមិនទេចាមុននឹងប្រើក្រោយប្រើគឺគាត់ថតស្បែកស៊ីមទុកដើម្បីចង់ដឹងថាផលិតផលនឹងល្អដែរមិនល្អចាអញ្ចឹងយើងត្រូវថតស្បែកស៊ីមទុកថាវាមិនក្រោយពីប្រើព្រោះប្រើឈុតនេះបងឲ្យមកឈុតនឹងសបាន90%ណាចឹងបងបងលេងកង្វល់លេងពពកលេងលេងលៀបលេងបឆោតទៅណាមកណាគេសរសើរឈ្នះគេតែហ្មងជាមួយនឹងស្បែកសជាមួយនឹងឈុត60នេះអញ្ចឹងក្លូតាជាមាន30គ្រាប់ញ៉ាំមួយថ្ងៃមួយគ្រាប់ណាពេលរសៀលមួយគ្រាប់ក៏បានពេលព្រឹកក៏បានភ្ញាក់គេងមួយបាត់ក៏បានហើយសម្រាប់ឈុតសខៀវនេះជាមួយនឹង collagen ឆុងទឹកញ៉ាំឆុងពីរកញ្ចប់ជាមួយទឹកត្រជាក់នៅពេលព្រឹកណាគឺល្អខ្លាំងណាស់បងប្អូនសម្រាប់បងប្អូនដែលមានបញ្ហាស្បែកខ្មៅប្រើទៅខ្ញុំនាំសារនេះគឺដល់អ្នកដែលមានបញ្ហាស្បែកខ្មៅចំណាយលុយទិញផលិតផលហើយនៅតែមិនសល់ខ្ញុំលក់ដាច់ខ្លាំងដោយសារគុណភាពប្រើទៅសល់បើមិនសល់ខ្ញុំអត់បានឈរជើងដល់ទៅ12ឆ្នាំមិនទិញមិនដែលមាន BA មករៀទេអីវ៉ាន់ចាញ់អស់ចាញ់អស់ចូលអស់ចេញចូលស្តុកចូលអស់ចូលអស់និយាយទៅលក់ដាច់ខ្លាំងណាអញ្ចឹងសម្រាប់បងប្អូនត្រូវការលក់បន្តនឹងគិតតម្លៃពិសេសណាបងបងត្រូវការយល់បងបដុំលក់រាយយកលក់បន្តអញ្ចឹងក្នុងក្រៅប្រទេសអាច chat ចូលទៅឬ call តាមលេខទូរស័ព្ទចាំមកស្បែកសក៏ភ្លេចជាមួយនឹងឈុត60នេះគឺល្អសាហាវតែម្ដងគឺពិតពិតទិញហើយគឺអត់ស្ដាយលុយអញ្ចឹងត្រូវការកុំភ្លេចណាអាច chat ឬ call តាមលេខទូរស័ព្ទខាងលើអីផឹកហើយបើកូនហងលមួយរយៈខនតែនៅជាមួយហងជាលេងទឹកមាត់ឃើញទេវាចោលងើម្ដាយម្ដាយចេះអត់កូនទេណាមើលកូនឲ្យស្លក់ស្លក់ឃើញគេងៅនឹងអញឆ្លាតណាមើលគួយស្លក់ខ្ញុំបងប្អូនចុះឡើងទៅវាខឹងគេខឹងខ្ញុំគេខឹងខ្ញុំថាខឹងបងយ៉ងគេច្រឡំមាត់ខឹងបងយ៉ងដល់ពេលគេខឹងខឹងម៉ែវាដោយសារគេមករត់ទៅខឹងម៉ែវាដោយសារខឹងដោយសារអីគេអញសួរតិចដោយសារម៉ែវានឹងពខាំងក្មេងទុកក្នុងផ្ទះឲ្យអង្គុយមើលតែចម្រឹងដែកនៅកន្លែងក្រុមហ៊ុនបងប្អូនមើលដល់ទៅអាកន្លែងផ្ទះធំហ្នឹងវាហើយក៏ដូចគ្នាតែអាកន្លែងភូមិគ្រឹះរបស់គេហ្នឹងចាក់សោកូននៅក្នុងបន្ទប់ដូចគ្នាថាផ្ទះហងធំប្រប៉ុនភ្នំប្រប៉ុនវាំងក៏ដោយក៏នៅតែក្មេងគ្មានសេរីភាពដែរដោយសារអីគេរាល់ថ្ងៃហ្នឹងវាឆ្អៀតឆ្អល់នឹងកញ្ចក់ដៃបហងហងទុកកូនហងនិយាយទៅពិភពលោកដូចកញ្ចក់ដៃបហងចង់វាទូចអញ្ចឹងណាពិភពលោកគេធំហងអញទៅមើលផែនទីពិភពលោកមកវាធំប៉ុណ្ណាមីនេះវើយអញឆ្ងល់ហងហងពេលខ្លះក្មេងត្រូវការផ្លាស់ប្ដូរផ្នត់ជីវិតរបស់គេចឹងឃើញហ៎ចង់វែកសក់ចង់អីមើលកញ្ចក់គ្នាសប្បាយគ្នាណាស់នោះអអឃើញអត់គ្នា happy គ្នាគ្នាចង់បានសក់អញ្ចឹងចឹងក្តីបំណងរបស់គ្នាគឺអញ្ចឹងទេចង់បានសក់អញ្ចឹងនិយាយទៅរបស់ម៉ាក់វាវាជាប់អាចចំហាយក្បាលរបស់អញក៏អូបក៏អូបអញ្ចឹងទៅគ្នាចង់ពាក់យកបុកអ៊ំអីជប់ជប់បុកលើមើលផងអីយ៉ាយ៉ាយ៉ាកូននេះដើរកថេកកថេកជើងមិនស្រួលបួយដើរសឡក់មីញ៉េដើរសឡក់កញ្ចក់ឃើញហ៎កូនហ្នឹងតែនៅជាមួយហងតិចទៀតហ្នឹងអាចមានបញ្ហាខួរក្បាលជាទម្ងន់ណានិយាយមែនណាបើសិនជានៅមើលខ្ញុំហ្វេនគូខ្ញុំឆាប់យល់អារម្មណ៍ក្មេងខ្ញុំមើលតែភ្នែកតិចខ្ញុំដឹងថាគេងៅទៅការអីដូចថ្ងៃមុនខ្ញុំមើលតែភ្នែកតិចគេងៅរត់ទាញកបិតចង់ដេញម៉ែវាដោយសារអីគេអាកបិតជន់នំខេកហ្នឹងបងប្អូនវាចង់ធ្វើចិត្តតុក្កតាជាគីខ្ញុំថាអូចង់បារម្ភមកទុកទៅទៀតក្មេងកាន់តកាចព្រោះធម្មតាឧទាហរណ៍យើងសម័យចេះបងប្អូនបើសិនជាឧទាហរណ៍ថាឆ្កែយើងដាក់ចង្វាក់វាប្រឡែងគឺកាន់តកាចហ្មងអានេះខ្ញុំមិនប្រៀបធៀបទេណាសំតោយើងប្រៀបធៀបតែបើមនុស្សនេះវាយកទៅទុកក្នុងបន្ទប់ឲ្យចាក់សោពេលចេញមកគឺស្រេកយំតែហ្មងក្មេងគឺយំយកយំយកហើយកុំថាមិនក្មេងនឹងកាចដោយសារអីគេគេចង់ដើរលេងតែក្រៅមើលភ្នែកចង់ហូរទឹកភ្នែកជាជាទឹកទលេហើយអត់មានដឹងទេយំចោលម្ដាយភ្លឺហងហើយថ្ងៃក្រោយមិនបាច់ចាំយកកូនទេបងល្ងីល្ងើចាំបង្កើតមកអញអ្នកចាំឲ្យបាន4 10 20មកដល់ចាស់ទៅថ្ងៃនៅតែឯងហ្នឹងទៅអញសុកចិត្តចាំកូនហងទាំង4ទាំង5មកបង្កើតមកហើយសម្រាប់គេងោនេះកុំមកឆ្វែកូនអញទៀតពីថ្ងៃហ្នឹងទៅអញដាក់កង់យកមកផ្ទះហើយឡានក៏អញអត់ឲ្យជិះដែរឡើយជិះកង់អញអោបកូនអញអញត្រូវការភាពស្និទ្ធស្នាលហើយអញកុំជេរអញមីចោលស្រីរោគចិត្តអីឈួតដោយសារយកកូនគេទៅធ្វើកូនកម្មសិទ្ធិខ្លួនឯងមិនមែនទេពួកក្មេងតាមឲ្យសួរខមមិនមកខមមិនតែពីណាថាសំជាងម្ដាយហ្នឹងហើយហ្នឹងហើយជាម៉ែរបស់គេពួក fan អញប្រាប់អញឲ្យតាថាបងចាំចាន់បងឡាំយ៉ងបើសិនជាខមមិនអ្នកណាមុខដូចដូចម៉ែគេងោសំជាងហ្នឹងហើយម្ដាយអញនិយាយចឹងអញយកមតិស្វាគមន៍របស់ fan អញបើខ្លាំងងលើក fan ហងហើយលើក fan ស្រាថ្នាំអញដាក់ទល់មុខគ្នាមើលអាណាសំជាង នេះ60ដុល្លារបងមកជាឈុតហ្មង60ដុល្លារចា60ដុល្លារបងណាមានក្លូតាមួយ collagen មួយ ប៉ុន្តែបងកុំប្រើឈុតនឹងឲ្យសោះណាបងប្រយ័ត្នប្រើទៅសជ្រុលណាបងខ្ញុំប្រាប់ហើយណាបងបងកុំប្រើឲ្យសោះព្រោះអានេះអនុញ្ញាតឲ្យបងញ៉ាំតែមួយថ្ងៃមួយគ្រាប់ទេតែបើសិនបងញ៉ាំពីរតែ5ថ្ងៃបងឯងគឺថាស្គាល់រសជាតិជីវិតស្រីស្បែកសក៏លៀនក៏អាលាយខ្មៅបងកែងដៃខ្មៅប្រើអីមិនសមនុស្សដែលគេហៅថាមីស្បែកខ្មៅមីស្បែកសកលទៅណាគេផ្អាប់លេចកើតទទួលអារម្មណ៍ខ្មាស់គេមិនដែលស្គាល់រសជាតិជីវិតស្បែកសចង់ផ្លាស់ប្ដូរឲ្យប្តីប្លែកអារម្មណ៍ឲ្យប្តីឃើញស្អាតទៅណាមកណាមានការទៅសើពីអ្នកជុំវិញខ្លួនថាបងសឥឡូវ ពីរប្រអប់ចាចាបើសាអូនយកពីរថ្ងៃនេះក្លូតាបងចិត្តគិតអញ្ចេះឲ្យអូនមកថាយកពីរប្រអប់បងគិតឲ្យ60ដុល្លារ ចំណេញខ្លាំងតែម្ដង ពីរគិតគាត់60ណា ហ្នឹងហើយបើចូលជាសេតតែម្ដង យកពីរប្រអប់នេះ ចាក្នុងថ្ងៃនេះណាបងណាចា គិតឲ្យ60 ចាបងយកថ្ងៃហ្នឹងព្រោះថ្ងៃហ្នឹងតិចទៀតខ្ញុំអត់តបានដាក់ប៉ុណ្ណាបើយកថ្ងៃហ្នឹង260ណាបងណាចាំតែលេខទូរស័ព្ទបង អឺញ៉ាំបានមួយថ្ងៃហើយសួរខ្លួនអត់គេងលក់ធម្មតាអត់ប៉ះពាល់សុខភាពអីប៉ុន្តែអូនដូចបងប្រាប់ចឹងអានេះគេងលក់ធម្មតាអត់ខូចសុខភាពតែញ៉ាំទៅគឺវាសខ្លាំងពីក្នុងតែម្ដងអានេះវារំលាយកោសិកាខ្មៅខ្មៅអូនខ្មៅងាប់ហើយមកប្រទេសវាមាន30គ្រាប់យើងញ៉ាំដល់ទៅ35ថ្ងៃតែកាលមុនយើងញ៉ាំមកប្រអប់សបាន50%តែអានេះយើងញ៉ាំ5ថ្ងៃសបាន100%ណាអូនណាអញ្ចឹងវាមាន30គ្រាប់នៅក្នុងនោះវាមាននៅក្នុងមួយផ្ទះវាមាន5 3ជួរណាបងក្នុងមួយជួរមាន5ប្រអប់5គ្រាប់អញ្ចឹងបងញ៉ាំអស់តែ5ទេបងមួយជួរលើទេស្បែកបងសខ្ចីរួចទៅហើយហើយត្រង់ញ៉ាំដល់ចាជួរទី4ទី5ទី2បងសខ្លាំងប៉ុណ្ណាអញ្ចឹងបានខ្ញុំប្រាប់បងណាប្រើហ្នឹងគឺបងសសាហាវតិចបងចំណាយលុយតែម្ដងលែងទិញផលិតផលអ្នកណាទាំងអស់ណាបង បានអត់បានអូនបាន សខ្លាំងអូនអត់ចង់លក់ឲ្យជូនទេកុំប្រើអញ្ចឹងអូនសខ្លាំងបងចង់ឲ្យអូនឯងសលក្ខណៈថាតាមមើល feedback ឲ្យគាត់គាត់ណាថាវាលាយស្បែកខ្មៅណាអូនណាចាអញអត់ចង់បច្ចេកទេវាចេញទៀតតាមនឹងអស់យកពូនេះ អូពេកមើល ចឹងវាមាន30គ្រាប់ណាបងណាចាចឹងតម្លាក់លេខទូរស័ព្ទទីតាំងបើបងត្រូវការណាយកឈុត60គឺមានណាបងជាមួយនឹង collagen មួយកលូតាមួយអានេះញ៉ាំបានមួយកន្លះខែអានេះញ៉ាំបានមួយខែ សរុបទៅ មួយខែពីរនឹងមួយខែកន្លះបងកលូតាពីរប្រអប់ចុះទៀតអត់យល់ថាឥឡូវពីរគិត ឥឡូវ 60ហើយណាអូនណា 60នេះបងអាចកាត់ជំនួសជំនួសគេផងនេះ តែខ្សែឡើង70វិញធម្មតាអូនណាដោយសារវាអាចកាត់មាត់ចង្រៃមុនបងហើយអូនតាម ថ្ងៃហ្នឹង ធម្មតា73 100ណាអូនណា យកពីរ ព្រោះតម្លៃធម្មតាគឺ300តែម្ដងគឺអត់មានចុះសូម្បី1ដុល្លារសូម្បីតែបងលក់ស Q 3ថ្ងៃសនេះចា3គឺ70តែម្ដងអត់មានចុះក្រុមហ្នឹងឯណាអូនអញ្ចឹង មានតែមួយថ្ងៃហ្នឹងឯណាថ្ងៃ មានតែថ្ងៃហ្នឹងឯង ចូល